ទឹកភ្នែកព្រះរស់ទឹកភ្នែកព្រះរស់រងគ្រោះព្រោះកូនចាំដល់ថ្ងៃសូនផុតចាកលោកីបានត្រឹមចិញ្ចឹមឲ្យកូនដឹងក្តីឥឡូវម៉ែស្ដីហាមមិនបានឡើយមិនដែលគិតសោះឲ្យកូនប្រុសស្រីដល់ធំពេញវ័យម៉ែទុកឥតស្បើម៉ែចង់ឲ្យល្អណាកូនត្រានត្រើយហេតុអ្វីឮហើយនៅតែបំពេញពុកម៉ែទ្រមរស់ព្រោះកូនគ្រប់គ្នាបំពេញកាងារខ្លាចកូនអត់ឃ្លានសູ່ហត់ខ្លួនឯងឲ្យកូនបានរៀនខ្វះខាតម៉ែហ៊ានលក់ស្រែលក់ស្រូវមិនចង់បានអ្វីពីរូបកូនទេសូមត្រឹមមាសមេឲ្យដឹងម៉ែឪប្រើពាក្យសម្ដីឲ្យបានត្រឹមត្រូវកុំវង្វេងផ្លូវធ្លាប់នៅរອບឆ្នាំពាក្យកូនប្រុសស្រីសម្ដីហួសមេឲ្យម៉ែទឹកភ្នែកជីវិតរងកម្មដឹងក្តីពេលណាតមួតប្រចាំកូនថាម៉ែសាំនិយាយច្រើនហួសមកពីស្រឡាញ់ទៅម៉ែទូនមានខ្លាចកូនអត់ឃ្លានក្រីក្រដាច់ពោះឲ្យកូនសិក្សាដោយចិត្តសន្តោសវិជ្ជាជំនួសពេលអត់ពីម៉ែកូនមិនស្ដាប់ម្ដាយឆ្ងាយពីសាលាចារិតបានផ្សាដើរលេងប៉ោឡែមិនអាណិតឪគាត់ខំធ្វើស្រែមិនស្រណោះម៉ែខំរករាល់ថ្ងៃឬឃើញម៉ែយំកូនសប្បាយចិត្តដើរហើមិនគិតចង់ឲ្យម៉ែខ្សែធ្វើបាព្រះរស់ទោះនៅក្បែរដៃនេះមិនអាឡ័យថ្ងៃក្រោយនឹងដឹងដើម្បីកុំឲ្យខកខានក្នុងការស្ដាប់ព្រះធម៌និងកំណាប់អប់រំប្រចាំថ្ងៃសូមចូលទៅកាន់ Facebook របស់ខ្ញុំព្រះករុណាអាត្មាភាពជឿនវណ្ណីធម្មបាឡោហើយចុចលើពាក្យ Follow រួចដាក់សញ្ញា Cipher ឬចូលទៅកាន់ YouTube ជឿនវណ្ណី Official ហើយចុចលើពាក្យថា Subscribe រួចដាក់រូបកណ្ដឹងជាការស្រេច